បាទសួស្តីបន្តិចទៀតបងប្អូនដែលនៅខេត្តកំពង់ធំណាមិនបាច់ចាំតរណាទេឥឡូវហ្នឹងកន្លែងកំពង់ធំចាប់ដើមដាក់កូនពូជ3ខែក្រោយមកអាចមកទិញបាននៅភូមិមួយគេនេះបងភូមិកោះតាហែមកោះតាហែមនៅភូមិកោះតាហែមនេះកូនបកងណាបាទអូសបួរហើយកោះតាហែមឃុំក្តីដូងឃុំក្តីដូងស្រុកកំពង់ស្វាយស្រុកកំពង់ស្វាយខេត្តកំពង់ធំខេត្តកំពង់ធំតាមមួយនេះរឿងអន់បងអីយ៉ាងយ៉ាងណាក៏ដល់អានោះទឹកធប់នេះចាក់កូនតោះបាក់បាក់ទឹកអស់បងបាក់ទឹកអស់លឿនឡើងមកត្រាំកូនកំឡុងវិញតោះដាក់ក្នុងស្រះទៅវាមានងាប់ខ្លះបងអានេះអាណាងាប់យើងរើសចេញសិនណាបាទអូនមានថាអញ្ចឹងអូនអូនឯងទៅជួបប្រដាក់ក្នុងទឹកប្រដាក់ទឹកគ្រាន់តែបាយចូលកុំឲ្យយកនេះដួសដាក់មិនបាច់ទេបងប៉ាមិនគុំទៅនេះតោះឆ្កោឆ្កោអស់តើបងប៉ាឆ្កោលឺទៅចឹងបងនេះខ្ញុំធំនេះប៉ុណ្ណឹងហ្នឹងឃើញច្បាស់ទេនៅនេះឃើញច្បាស់អត់បាទបងបាយទឹកឲ្យខ្លាំងមកបងបាយទឹកខ្លាំងបងបាទខ្លាំងមកបងនេះគឺវិធីដាក់បលែងកូនបកងគឺធ្វើអញ្ចឹងបាយទឹកអញ្ចឹងហើយបងចាំចាក់នៅលើនេះបងបងនេះចាំចាក់នៅលើនេះបងណាចាក់ដីអត់មានអត់មានចាក់នោះចាក់ដីឲ្យវាដើរចុះខ្លួនឯងកំតនកំតនអីទុកវាបដាចោលវារតនាក៏រត់ទៅចំហាលចុះយូរណែងក៏បាយទឹកចឹងអស់មកបងទុកអានោះផងបងទុកទុកអាងនោះផងមែនទេបាទបាទហ្នឹងហើយអានោះដាក់2 2 2ឥឡូវរាប់អត់ហេអង្គុយថាំ5 5 5ហ្នឹងហើយជិះរាប់រាប់មិនអត់រាប់អត់ទេប្រហែលថ្ងៃរួចហ៎តាតិចទៀតត្រឡប់រាប់ខ្លួនឯងហើយបាទដាក់ខ្លាំងតិចមកមកបនុះហើយក៏បាក់អីហ្នឹងហើយប៉ណ្ណឹងបានហើយតើប៉ណ្ណឹងបានហើយហ្នឹងហើយបាក់បាច់ទៅចូលពេញទឹកទឹកដៅអត់អត់ទឹកជាក់អូខេទឹកជាក់អីអញ្ចឹងអូនេះធំធំល្អនេះនឹងខ្មៅល្ងឹតនេះដាក់ល្វើកនេះនៅខាត់កំពង់ធំ2 3ខែក្រោយមកទៀតអ្នកណាចង់មកទិញនៅខេត្តអ្នកនៅកំពង់ធំទិញនៅកំពង់ធំតែម្ដងទៅចាំអត់ច្បាស់អីចាំសាំចាំបើអស់មកតើនៅបើដល់កោដាក់ដៃឲ្យគេឈប់ពូ2ម៉ែត្រហ្នឹងខាងនេះឲ្យខាងនេះអានេះយើងមុននឹងដាក់ចូលស្រះហ្នឹងក៏យើងបាច់ទឹកបន្តះស្រះហ្នឹងចូលសិនហើយក៏មិនដាក់ពេលថ្ងៃក្តៅក៏គុកទេត្រជាក់នេះគេហៅស្ទឹងអីគេបងស្ទឹងសែននេះអូខេតែនិយាយជាមួយបងផ្លៃមិញថាស្ទឹងសែនឥឡូវមកសួរគេម្ដងអូលះផ្លិចលឿនដល់ហើយមួយបាននេះមួយធំធំជាងគេអូធំពីឡាំងធំមកចាប់មកជួអាតូចមកទេអាធំអូនគូនេះបាយទឹកចូលមកបាទបញ្ញត្តិរត់ទៅកដាបាត់ហើយម្នាក់រត់ទៅកដាមានអីមានតែចោះហាលទៅយោមកនេះមកនេះចំចេះថៃទៀតសត្វតអ្នកថៃហ្មងនេះចេះថាគេចេះថៃហ្នឹងបាយគុតថៃបូដៃកូនមង្កងប្រមាណក្បាលដែរបងអូកូនបកងតែ
15,000 ក្បាលទេពូថៃមិនដែរពូថៃបូដែរបាទបងមកទៅខ្លាំងតែមើលធ្វើដូចធ្នមដល់ហ្នឹងណាតែខ្ញុំបើលតែគេដាក់មុខបានហើយបានហើយនេះដាក់គ្នាម្ដងខាងនេះយុបទៅយុចោលមកអស់ហត់មកណាបើលើគេលឹកជែកអានោះអត់ស្គាល់ហ្នឹងហ៎ជាប់បដោយអត់ស្គាល់ស្លឹកជែកខ្ញុំលឹកអត់សេងគេណាស់ស្លឹកជែកយើងនេះបើអាចគេអីកូនយើងមិនបាត់អាយដែរអឺអានេះរៀងតែរាំងឲ្យដល់ប៉ាងហ្នឹងណាមកទៀតឯងណែដាក់ចូលទឹកបដោយទៅណែគេដាក់ទឹកឲ្យរួចរួចទៅចាំចាំយើងចាក់លើកោកលើកោកបើសិនអាណាមានងាប់យើងរើសចេញមករាប់ឃើញប្រហែលក្បាលយើងដឹងណាកុំឲ្យទៅដាក់ចូលទឹកទៅចាំមិញបានប្របាក់ណាក់ដល់ទឹកទៀតបាទអាណារស់វាចូលទៅនេះអាកន្លែងផ្ទៀងផ្ទៀងចែកោគេលើណៃគោទីកោនេះមួមកចាក់យំឡាប់សាយើងរាប់មើលមកកេះមើលសិនក៏បានដែរថាវាទាំងអស់ប្រមាណចាំទុកមកកេះ2 4 6 8 10 12 14 15 1000 1000មើលរាប់មើលបាន 1000 អត់រាប់មើលរាប់មើលបាន 1000 1000អត់1 2 3 4 5 6ទាំងអស់ 15,000 4 10 11 12 13 14 15នៅខេត្តកំពង់ធំវាដងស្ទឹងសែនមានដងស្ទឹងកកែដងស្ទឹងសែនអានេះយើងដាក់វាចោលអស់ហើយដល់ពេលហើយយើងងាប់អាងាប់ងាប់ទៅបងវាងាប់មេមានតែប្រហែលក្បាលទេវាមិនដាក់នេះទេកន្លែងនេះចូលឲ្យវាចោលអូយមកនេះវាឡើងហ្នឹងនេះនេះឡើងហើយបងចាក់លើកោកវាបដៅបងអាតំបងគេនោះបងនោះចាក់អាកន្លែងណាជ្រៅជ្រៅបងនោះកន្លែងជ្រៅជ្រៅចាក់ចាក់ឆ្វាយទៅវិញហ៎បងអូចាក់អីត្រូវបងចាក់តាក៏ចាក់ទៅចាក់ឆ្វាយទៅវិញមកកេះមកកេះទៅក៏មកឲ្យសាត់ឲ្យចូលនេះងាយចាក់ទៅនេះម្ដុំទេចាក់ទៅវិញមកទេចាក់ទៅវិញមកទៀតហ្នឹងដល់ចាក់ជុំវិញដល់ហើយឲ្យវាចុះគ្រប់កន្លែងនៅគ្រប់កន្លែងហាប់នៅក្នុងចាំទៅសាប់នេះមិនចឹងវារត់រស់គ្នាអូខេចឹងប៉ុណ្ណឹងបានអញ្ចឹង